សួស្តីអ្នកទាំងអស់គ្នាចឹងថ្ងៃនេះខ្ញុំហឺហៀកនឹងធ្វើការបកស្រាយ project មួយដែល project នឹងគឺទាក់ទងទៅនឹងមុខវិជ្ជា UX UI design ក្នុងការប្រើប្រាស់ទៅលើកម្មវិធី Figma ហើយ project មួយនេះទៀតសោតគឺទាក់ទងទៅនឹងការប្រើប្រាស់ជាមួយនឹង app មួយដែលមានឈ្មោះថា Funny Travel អញ្ចឹង project មួយទាំងមូលនឹងដែលខ្ញុំបានរៀបចំនឹងគឺប្រើរយៈពេលយូរគ្រាន់ដែរគឺ1ខែជាងអាចនិយាយបានថា1ខែ1អាទិត្យ1ខែ1អាទិត្យដែលខ្ញុំធ្វើការរចនាវាឡើងអូខេអញ្ចឹងខ្ញុំចូលទៅកាន់កម្មវិធី Figma តែម្ដងហើយនេះគឺជាកម្មវិធី Figma របស់ខ្ញុំតែម្ដងហើយដែលខ្ញុំធ្វើការ design របស់វាចឹងខ្ញុំសូមសូ prototype ឲ្យអ្នកគ្នាមើលនេះគឺជា prototype វាអាចថារៀងញញបន្តិចប៉ុន្តែបើសិនជាយើងមើលជាក់លាក់ទៅវាអត់សូវជាពិបាកមើលប្រហែលទេកន្លែងមួយហ្នឹងពីមួយទៅមួយគឺខ្ញុំធ្វើការបើយើងប្រៀបធំទៅគឺវាងាយស្រួលមើលទៅវិញទេมันជាពិបាកឯណាហើយកន្លែងនេះគឺជា component ដែលខ្ញុំបានធ្វើការចងវាដើម្បីដាក់ animation ឲ្យវាមើលទៅស្អាតអញ្ចឹងវាមានច្រើនស្បែកតែកន្លែងនេះខ្ញុំធ្វើឲ្យមានដែរអញ្ចឹងនេះគឺទាក់ទងទៅនឹង dashboard របស់វាមួយដែលខ្ញុំធ្វើការបញ្យល់ដល់អ្នកគ្នាអូខេអញ្ចឹងខ្ញុំសូតា dashboard មួយនឹងទេអូខេអញ្ចឹងខ្ញុំសូមធ្វើការ present របស់វាប៉ុន្តែខ្ញុំធ្វើការ present តាមរបៀប preview ទេឲ្យអ្នកគ្នាបានឃើញទាំង dashboard មួយហ្នឹងហើយនឹងបានឃើញនឹងការ preview របស់ខ្ញុំដែរអូខេអញ្ចឹងនេះគឺជា app របស់យើងហើយដែលខ្ញុំធ្វើការ design របស់វាដំបូងយើងចូលមកវានឹង show កន្លែងនេះឲ្យយើងតែម្ដងតមកនៅពេលនោះខ្ញុំធ្វើការចុចទៅលើ Funny Travel app របស់យើងនេះហើយរងចាំបន្តិចនោះវានឹងធ្វើការដំណើរការ app មួយទាំងមូលតែម្ដងចឹងនេះគឺជា style នៅពេលវាលោតចេញមកអូខេចល័នក្រោមតមកវាធ្វើការឲ្យយើងបំពេញទៅតងទៅនឹងព័ត៌មានមួយចំនួនយើងចុចចូលកន្លែងនេះដើម្បីធ្វើការចូលទៅដូចគ្នាប៉ុន្តែកន្លែងនេះគឺបានតែមើលអញ្ចឹងខ្ញុំសូមធ្វើការបំពេញទៅទៅនឹង email វិញអញ្ចឹងស្រេច email យើងវាយ email របស់យើងមកហើយយើងវាយទៅទៅនឹងលេខកូដរបស់យើងកន្លែងខ្ញុំសូមវាយ email របស់ខ្ញុំប៉ុន្តែលេខកូដនេះមិនមែនលេខកូដរបស់ខ្ញុំទេគឺវាយព្រាវឲ្យអ្នកនរគ្នាមើលទេហើយបន្ទាប់មកយើងចុចពាក្យថា sign in នៅពេលនោះឲ្យយើងធ្វើការបញ្ចូលទៅទៅនឹងឈ្មោះរបស់យើងនឹងឯងបន្ទាប់មកទៅទៅនឹង page លេខទូរស័ព្ទរបស់យើងហើយបន្ទាប់មកទៅទៅនឹងថ្ងៃខែឆ្នាំកំណើតទីកន្លែងកំណើត ID card របស់យើងខ្ញុំសូមបញ្ចូលឲ្យហើយនេះកន្លែងនេះពីចុចមកនេះកន្លែងគឺជា passport របស់យើងតោះមកខ្ញុំចុច continue រងចាំបន្តិចអញ្ចឹងកន្លែងនេះរងចាំបន្តិចវានឹងធ្វើការសូទៅទៅនឹងលេខកូដដែលខ្ញុំបានបញ្យល់មិញហើយនេះអញ្ចឹងខ្ញុំធ្វើការបញ្ចូលលេខកូដ6ខ្ទង់ឲ្យវាសិន56ហើយខ្ញុំចុច confirm អញ្ចឹងបន្តិចមកវាឲ្យយើងចុចម្ដងទៀតដើម្បីបញ្ជាក់អញ្ចឹងខ្ញុំធ្វើការចុចម្ដងទៀតហើយចុច continue តោះមកយើងនឹងធ្វើការចូលទៅកាន់ dashboard ដើមរបស់វាមួយទាំងមូលតែម្ដងនេះអូខេអញ្ចឹងនេះគឺជា dashboard ដើមរបស់វាហើយនេះគឺជា menu របស់វាថ្មីដែលខ្ញុំទៅ design វាអញ្ចឹងនេះគឺជាកន្លែងមួយចំនួនយើងអាចធ្វើការអូសកន្លែងនឹងបានហើយនេះគឺទាក់ទងទៅនឹងកន្លែងទាក់ទងទៅនឹង on way ហើយនេះគឺទាក់ទងទៅនឹង on flight ហើយនេះគឺ panty ដែលយើងធ្វើការទៅបានហើយគឺ submit យើងចុច submit ទៅយើងទៅដល់កន្លែងដែលយើងត្រូវធ្វើការបុកតែម្ដងហើយកន្លែងនេះទៀតសោតគឺបើយើងចុចលើអានេះកន្លែងភ្នំពេញនេះយើងនឹងទៅដល់កន្លែងដែលយើងចង់ទៅហើយកន្លែងនេះយើងចង់ទៅតែខ្ញុំចង់បានខ្ញុំចង់ចូលតាមរយៈប្រទេសខ្ញុំចុចលើប្រទេសហើយយើងអាចធ្វើការ detail វាបាន detail មកកន្លែងនេះ detail វាមានភាពស្រស់ស្អាតនេះកន្លែងវាមានអីខ្លះយើងបានឃើញហើយអូខេតទៅពី detail ហើយយើងអាចចុច book now ក៏បានដែរប៉ុន្តែខ្ញុំអត់ចង់ចុច book now ខ្ញុំចុចជាងកន្លែងនេះដើម្បីជ្រើសរើសកន្លែងនេះម្ដងទៀតអញ្ចឹងខ្ញុំចង់ធ្វើការចូលតាមរយៈកន្លែង9ខ្ញុំចង់ទៅគឺ MCO នេះគឺជាប្រទេសនៅប្រទេសអាមេរិកដែលឈ្មោះថា Orlando International Port តើមកខ្ញុំចង់ទៅខាងភ្នំពេញពេលនោះវានឹងសូត្រតម្លៃយើងបើយើងចង់វាយក៏វាយបានដែរនៅកន្លែងនេះយើងធ្វើការវាយកន្លែងនេះហើយតមកយើងចុច next ឬថ្ងៃទីមកចុច next ទៀតខ្ញុំចូលកាន់ solo trip ហើយនេះកន្លែងនេះវា show មួយយើងហើយនេះតមកចុច pay ហើយយើង valid code រងចាំបន្តិចវានឹងធ្វើការបកសូនសម្បត្តិឲ្យយើងតែម្ដងអូខេអញ្ចឹងនេះបើជោគជ័យយើងចុច download មករងចាំបន្តិចមក
អូខេអញ្ចឹងមានថាយើងបាន download វាជោគជ័យហើយអូខេអញ្ចឹងកន្លែងនេះខ្ញុំសូមត្រឡប់ទៅវិញកន្លែងfamily trip យើងចុចមកនេះកន្លែង member ខ្ញុំវាយលេខ5វានឹងសូ5ហើយខ្ញុំវាយធ្វើការវាយឈ្មោះតែតើអាយុវានឹងសូតម្លៃហើយនេះកន្លែង note អូខេតោះមកយើងចុច next អញ្ចឹងអាមិញគឺខ្ញុំចង prototype នៅក្នុង component ទៀតវាលក្ខណៈ low មែនទែនកន្លែងហ្នឹងហើយយើងចុច pay ខ្ញុំអត់ចង់ចុចទេព្រោះខ្ញុំអត់ចង់ឲ្យខាត់ពេលវេលាយូរតោះមកយើងចុចកន្លែង couple នេះមកវាយឈ្មោះអ្នកដែលយើងចង់នាំទៅហើយមើលកន្លែង note 50% ចុច next ហើយយើងចុច pay មកតោះមកយើងចូលកន្លែង friend trip យើងវាយសមាជិកមកវានឹងសូតម្លៃតែម្ដងដល់មកពេញទៅឈ្មោះទេមកតោះមកយើងចុច next មកហើយចុច pay now អញ្ចឹងខ្ញុំសូម pay អានេះឲ្យមើលមួយទៀតចុះ1 2 3 4 5 6ចុច OK continue មកចឹងកន្លែងនេះវាឲ្យយើងទៅការ download តែខ្ញុំសម្រាប់ download ឲ្យខ្ញុំទៅកន្លែងវិញអូខេអញ្ចឹងកន្លែងនេះគឺវាចប់ហើយអញ្ចឹងយើងត្រឡប់ទៅកន្លែង dashboard ដើមរបស់យើងវិញនេះទៅកាន់ home អញ្ចឹងនេះគឺជា menu កន្លែងនេះគឺជាអ្វីដែលយើងបានធ្វើការចូលចិត្តរបស់វាហើយកន្លែងនេះគឺអ្វីដែលយើងបានធ្វើការបូកហើយនេះគឺជា profile របស់យើងហើយនេះគឺជា QR ដែលយើងបានអាច scan តាមនេះបានអញ្ចឹងអ្នកគ្នាអាចមានលុយអីអាច scan បានវានឹងចូលកង់របស់ខ្ញុំហើយមានសទ្ធាជាស្លាមអ្នក$2-30000មកបានហើយអូខេអញ្ចឹងបន្តមកយើងកន្លែងនេះគឺជា log out ចុចទៅដាក់ទៅក្រៅមកតែខ្ញុំអត់ចង់ចុចឲ្យខាត់ពេលវេលាយូរហើយតមកខ្ញុំទៅកាន់ home របស់ខ្ញុំវិញនៅក្នុងកន្លែងនេះខ្ញុំសូមប្រើជាមួយ on way វិញម្ដងនេះគឺ voice សូមប្រើជាមួយ on way តែម្ដងអញ្ចឹងនេះដូចគ្នាដែរយើងចង់ចូលកន្លែងណាចុច submit តែខ្ញុំចង់ទៅប្រទេសបារាំងអញ្ចឹងកន្លែងនេះគឺប្រទេសបារាំងមាន detail មានអីដូចគ្នាអញ្ចឹងយើងចង់ book now ក៏បានតែខ្ញុំចង់ចុចកន្លែងនេះហើយខ្ញុំធ្វើការរើសខ្ញុំចេញពីបាត់ដំបងហើយខ្ញុំចង់ទៅកាន់នគរវត្តអញ្ចឹងវាសូតម្លៃឲ្យយើងចុច next ហើយវានឹងសូទាំងអស់នេះមកយើងថ្ងៃទីដែលខ្ញុំបានបញ្យល់មកវាមានអានេះហើយយើងធ្វើការ book ទៅ pay ទៅហើយមានជា family ដូចគ្នាមុនដែរចុច next នៅយើង pay បានហើយមាន couple អញ្ចឹងវាសាក់ដូចគ្នាហ្នឹងឯងហើយយើងធ្វើការចុច friend អីដូចគ្នាទាំងអស់ចុច next មកចុច pay now មកចុចរងចាំបន្តិចយើងធ្វើការវាយជាមួយលេខកូដ continue រងចាំបន្តិចមកវានឹងធ្វើការdownload អូខេអញ្ចឹងសូមចេញទៅក្រៅវិញអូខេអញ្ចឹងសារ app របស់យើងគឺមានតែប៉ុណ្្នឹងក្នុងការ demo ឲ្យដល់គ្នាបានឃើញទាក់ទងទៅនឹងការធ្វើដំណើរតាមរយៈឡានក្រុងហើយនិងតាមរយៈយន្តហោះអញ្ចឹងបើអ្នកទាំងអស់គ្នាចង់វិនិយោគទុនឬក៏ចង់ធ្វើការ sponsor អីអាចទាក់ទងមកខ្ញុំបានតាមរយៈលេខនេះតាមរយៈឈ្មោះនេះក្នុង Telegram អ្នកទាំងគ្នាអាចចូលទៅមើលបានអូខេអញ្ចឹងសម្រាប់ app របស់ខ្ញុំមានតែប៉ុណ្ណឹងដើម្បីបកស្រាយដល់គ្នាអញ្ចឹង app នឹងគឺផ្ដល់ភាពងាយស្រួលដល់អ្នកទាំងគ្នាមែនទែនអូខេអញ្ចឹងខ្ញុំសូមអរគុណអ្នកទាំងគ្នាសម្រាប់ការស្ដាប់និងមើលជាមតិយោបល់ក្នុងការបកស្រាយរបស់ខ្ញុំអញ្ចឹងបើមានអីលើសលប់ខ្វះខាតអីក៏សូមអធិស្ឋានពីព្រោះនេះគឺជា project ដំបូងដែលខ្ញុំបានធ្វើទាក់ទងទៅនឹង app ហ្នឹងហើយបាទសូមអរគុណ